ការដឹកជញ្ជូនបម្រើដល់តម្រូវការនិងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋនៅលើឆាក
បានឡើយដោយទឹកកាយយើងគុំទឹកហើយបានយកចិត្តទៅដាក់តាមរយៈកម្មរហូតដល់ទីខិតក៏ដូចជាក្រុមការងារគុំបកណាក្រោយពីនេះក៏ប្រាថ្នាថាអរគុណពីរបស់ទៅអរគុណពីរបស់ទីត្រង់ក្រោយពីការរបស់សម្បត្តិនៅក្នុងនៅរបស់ខ្ញុំនៅក្នុងកម្មវិធីរបស់នឹងមានប្រសងប្រាប់ទៅ1.64ដងដែលឡើយចំពោះវត្តក្រុមការសេរីដំណងពីសំណាក់ព្រះគឺអត្តការជាចំណងអាការៈកម្មការវត្តព្រមទាំងគុណធម៌សត្វរបស់វត្តបានលើកប្រៀបមុខនោះនិងសាលាក្រុមមុខនោះព្រមពីទេវៈមួយនៅក្នុងបកកន្លែងគូសាស្ត្រពោវត្តនេះអាទិត្យ12រួចហើយមិកសេឆ្នាំខាពុទ្ធសករាជនឹងបានសាងសង់រូបវត្តជាថាពូននៅថ្ងៃពុទ្ធ12កើតខែចែកឆ្នាំកាពុទ្ធសករាជ1.75 ស្មើនឹង600ស្មើនឹង926បានគូជាប់សាងសង់ទេចំនួន201721ក្បាលសត្វចន្លោះដែលបានឧបត្ថម្ភតាមកម្លាំងកាយសទានចិត្តស្លារួមចំណែកធ្វើឲ្យកើតឡើងនៅសមិទ្ធផលដ៏ខ្លាំងក្លាទាំងនេះជាទីបញ្ចប់នឹងស្មីម្ដងទៀតក្នុងមានវត្តបាលខេត្តមិនខ្លួនសូមប្រគេនពរព្រះបាទជិគុណប្រសងព្រះអង្គនៅក្នុងការលើកបណ្ដាសខាពលៈកំបីជារៀងរាល់ទៅក្រុមគណៈកម្មការបានស្គាល់ត្រីទីហើយវត្តត្រីកងអត់មានក្នុងគូត្រីកងក្នុងប្រេសតសពុរីអាចបានមានខែប្រេសតមានទីហើយបងខាត់តែតិចបាទចូលចូលខាត់ខាត់ខាងនោះគឺថាបានបងប្រៃនៅមួយទៀតតែបានទីនៅមានព្រះតកម្មមួយកម្មបាយព្រះទៀតហើយនេះគ្រប់ក្រុមមួយនៃការអបអរសាទរនៃការពីពងទីពងដល់ដៃគុណព្រះអង្គដល់ស្ថាបត្យដៃដល់ទីបងប្អូនទីប្រាប់ទៅនេះតែតោះគឺប្រើនឹងទឹកផងទាំងឧបការគឺយុគណៈសកលៈដើម្បីជាឡើងក្នុងគណៈខ្ញុំសូមយកឱកាសនេះដើម្បីផ្សាយនៅលើឯកតំពីលអលក្រៃទៅជាវត្តមានរបស់បងប្អូនជាបរតពុទ្ធបង្កាត់ក្នុងជាវត្តផងដែលបានគណៈពីវិរមានសម័យដើម្បីមុនណាកសាងនៅឡានផងផ្សាយពុទ្ធសាសនាកម្ពុជាដូចជាការរួមចំណែកក្នុងការកសាងសង្គមជាតិរបស់យើងផងដែរក៏ដូចជាការចូលរួមពីសហគមន៍ផលិតផលពីថាបតទុកជាសម្បត្តិសាធារណៈសម្រាប់ពុទ្ធបរិស័ទរបស់យើងប្រើប្រាស់ជាគុណប្រយោជន៍តរទៅហើយតាមរបាយការណ៍បាញ់បាញ់នេះបានបញ្ជាក់ព្រោះហើយថា
រាវិហារនេះបានសាងសង់អស់ទឹកប្រាក់ចំនួន 236,621.75 ម៉ឺនដុល្លារសហរដ្ឋអាមេរិកអន្តរជាតិ331.75 ដុល្លារសហរដ្ឋអាមេរិកក្នុងនោះតែជាឬក៏ស្វ័យសម្ភារៈចំនួន 29,900 ខ្វះតែ100ជា 30,000 បើដាក់ 30,000 ល្មមស្រួលចិត្តប៉ុន្តែគ្រប់តែកន្លែងយ៉ាងល្មមបើថាដាក់ឲ្យគ្មានថា 20,100 ឬ 21,000 ឯទេឬក៏ថាបង 10,000 ក៏ដូចគ្នាដែរគឺ 10,000 ហ្នឹង 19,000 900អីយ៉ាងហ្មង90ខ្វះតែ10ដុល្លារទៀតអានឹងមិនដឹងថាខ្លួនគិតបែបចិត្តថាមើលយើងក៏មិនដឹងដែរហើយការចាក់ស្ដីវាចឹងមែនឬយ៉ាងម៉េចហើយវាមានតែ75ទៅទៀត75ប៉ុណ្ណឹងអីទេដុល្លារវាមាន1ដុល្លារគេលើកចាយហើយ5ដុល្លារគេលើកចាយ10ដុល្លារលើកចាយ20ដុល្លារលើកចាយ50លើកចាយតែគេមិនបញ្ហាអីទេហើយមិនមែនតែកន្លែងនេះទេការបិទទៅគ្រប់កន្លែងគឺក៏បានដឹងខ្លួនមុនថាមកចូលរួមសពតប៉ុន្តែជាប់ជាមួយនឹងរាជអតិអរជាប់ជាមួយនឹងការចូលរួមដែរចូលរួមសពតជាប់នឹងការចូលរួមដើម្បីជួយសង្គមជួយសងនិយាយដឹងដែរមិនដឹងទេប៉ុន្តែគិតក៏បានរួចបើឥឡូវបើពួកគាត់នៅកន្លែងនេះការប៉ិតទៅជឿចំណាយជួទេតែដល់តែគាត់ជាប់ទៅឬបានមានមិនថាគាត់ហើយសូមមកខ្ញុំមកគាត់ទៅកន្លែងផ្សេងហើយចាំបាច់ដែរប៉ុន្តែក្រៅពីនឹងគឺជឿឬក៏ហៅខ្ញុំតម្ដងទៅអតីតមុននោះដូចជានៅវត្តមួយខាងគុំព្រៃបតឹងចឹងហ្នឹងគុំព្រៃបតឹងស្រុកមេសាហើយនៅវត្តមួយចំនួនទៀតដូចនោះគ្នាចឹងដែរគឺជាកន្លែងណាមួយថាធ្វើហើយអត់មានចិត្តគេអត់មានមកអត់មានមកដឹងថាធ្វើហើយមិនចិត្តគេមកអីហើយជួនអីវត្តខ្លះជាទៀតវត្តខ្លះបានចូលរួមរួចទៅហើយចូលរួមមកចំណៃតាទៅហើយតាមរយៈធ្វើបុណ្យទានអីប្រម៉ៃប្រមូលមកបែកចែកប៉ុន្តែក៏នៅតែខ្វះទៀតឬក៏វត្តខ្លះបានចូលរួមមិនតាមរយៈបុណ្យទានអីទេតាមការផ្ដល់ខ្លួនអីចឹងទៅថែមជួយពីលៀន3លៀនឬក៏4 5លៀនចឹងទៅហើយបន្តបន្តម្ដងពីលៀនម្ដងពីលៀនចឹងទៅតែក៏នៅតែជាក់គេដែរចឹងបើថាដោយមិនទាន់ឃើញមានកន្លែងណាមួយថា
សាងសង់ព្រះវិហារហើយនឹងជួយគេរួចរាល់មកពីពូនអរិយអានេះគឺត្រូវជាប់មកជាមួយនឹងងងនេះគេចូលទៅបើថាមកហើយគឺត្រូវតែមានអានោះដែរបើថាអត់មាននោះក៏មកអរិយនឹងជាប់ស្មេគឺនឹងធ្វើម៉េចឥឡូវមកថាអញ្ចឹងទៅហើយគាត់ទៅសុំតែមួយទេលក្ខខណ្ឌរបស់ខ្ញុំថាខ្ញុំណាខ្ញុំថាសុំឲ្យធ្វើវិធីក្តាស់ស្នាមឲ្យបានចិត្តដាក់ទៅដើម្បីនឹងងាយស្រួលក្នុងការជួសជុលពីព្រោះថាខ្ញុំក៏ត្រូវទៅប្រម៉ែប្រមូលពីសពរជនដទៃដែរដើម្បីយកវិធីជួសជុលចឹងតែមកនេះខ្ញុំអាចបញ្ចប់បានត្រង់ថាឯកភាពទទួលយកនៅសំណើដើម្បីទូទាត់បញ្ចប់ការជំពាក់គេចំនួន 29,900 ដុល្លារសហរដ្ឋអាមេរិកមកចាក់វិធានការរងទទួលហាត់ទីហើយនឹងជាមន្ត្រីនៅគណៈកម្មការរបស់ខ្ញុំតាមខ្ញុំទៅហើយគឺរៀបចំឯកសារចាក់ដាក់ទៅក្នុងហើយគាត់ស្នើមកគាត់ស្នើមកយើងឯកភាពបន្តិចចប់ហើយប៉ុណ្ណឹងគាត់អត់មានធ្វើអីទៀតទេអូយើងមិនដឹងយកធ្វើម៉េចអាហ្នឹងមិនអាយគាត់ស្នើមកទៅទេអញ្ចឹងហើយស្វាគមន៍ទេព្រមប៉ុន្តែបើមិនមានឯកសារចាក់ឡាក់ធ្វើអត់កើតធ្វើអត់កើតមិនមែនតែរឿងលុយកាក់ធ្វើសងគេទៅទេផ្លូវចាក់មរិគុំក៏ដូចគ្នាដែរផ្លូវចាក់មរិគុំទៅផ្លូវហ្នឹងទៅផ្លូវជន់របត់ផ្លូវលំផ្លូវអីហ្នឹងឬក៏បលាយទឹកបលាយអីហ្នឹងគឺថាឯងហ្នឹងគឺសម្ដែងអីជាបែបទេឯងជាភាពហើយប៉ុន្តែបើលោកអីមិនធ្វើបែបបត់អត់បានច្បាស់លាស់ទេវាអត់បានវាមិនបានទៅកាងារវាមិនមែនមានមកកន្លែងហ្នឹងទី1ទី2វាត្រូវតែមានឯកសារទីតុកឲ្យច្បាស់លាស់ចំណើនេះគឺថាសុំជីបលាយ7 8គីឡូសុំធ្វើទៅនុបប្រមាណកន្លះគីឡូឬមួយទៅប្រមាណ100ម៉ែត្រឬមួយក៏សុំធ្វើសាលារៀនមួយខ្នងឬពីរខ្នងប្រមាណបន្ទប់ដីហោហាយអញ្ចឹងដោយតម្រូវការជាក់ស្ដែងយើងវិញដល់ស្រ័យតែគាត់គាត់ទៅស្នើមាត់ទៅយើងក៏ឆ្លើយអូខេនឹងមាត់ដែរខ្លាចថាព្រមនឹងមាត់ដែរតែប៉ុណ្្នឹងទៅដល់លើកក្រោយគាត់សួរថាសម្ដែងបានឯកភាពហើយគាត់អត់ឃើញគាត់គាត់និយាយប៉ុណ្្នឹងដល់ចឹងមកយើងក៏មិនដឹងថាម៉េចទៅលើបើគាត់អត់ចេះធ្វើការផងតែដល់ចឹងចាបាទប៉ុណ្្នឹងដូចជាដែរមិនថាខ្ញុំឆ្លើយប៉ុណ្្នឹងហើយបញ្ចប់ប៉ុណ្្នឹងទេអ្នកពាក់ព័ន្ធត្រូវតែរៀបចំឯកសារឲ្យចេះលក្ខរួចហើយបានគេគឺគាត់ជួយខ្ញុំបាទប្រឹងប្រែងគ្រប់លទ្ធភាពពោះទៅគ្រប់កន្លែងឥឡូវប្រិយវិញកំពុងធ្វើសាលារៀនប្រមាណកន្លែងសំខាន់សាលារៀនមួយនៅបង្ព្រះប្រែខ្លាយពីអនុវិទ្យាល័យ4នៃស្រុកស្វាយអង្គរទោះជានៅខាងបង្ព្រះនោះជួចជុលសាលាវិទ្យាល័យពុនសែនស្វាយតោមួយទៀតប៉ុនបណ្ដឹងបានដល់ណាទេប្រហែលហ្នឹង
ហើយនឹងវត្តមួយចំនួនសាលាបឋមសិក្សាមួយចំនួនទៀតច្រើនមករយៈចុងក្រោយនេះប្រហែលជាត្រូវទូទាត់នឹងច្រើនប៉ុន្តែគឺបែរឲ្យតែបានគឺថាបានមកដល់ទីបរិយ័តបានប្រយោជន៍មកដល់ទីបរិយ័តជាខំប្រឹងប្រែងចឹងបានមិននេះខ្ញុំនិយាយហើយថាមិននេះគឺឡានធ្វើដំណើរពីបែកផ្លូវលេខ8មកចូលខាងស្រុកសែកកដាលនៅកងពលមកកងប្រាំងមកព្រៃសរនេះព្រៃសរមកប៉ុន្តែអត់បានឆ្លងកងពលនិងកងប្រាំងនេះព្រៃសរឆ្លងមកណាស់មកខាងលិចត្រូវខាងលិចហើយមកព្រៃរេងបានចូលមកព្រៃសរបាទផ្លូវនេះគឺវាមានចាប់ផ្ដើមពីណោះពីម្ដុំយោតយោតនៅខាងយោតនេះនៅមេសរប្រចាំឬមេសរប្រចាំ